ដែលមានសេចក្តីសុចរិតសេចក្តីបរិសុទ្ធនិងសេចក្តីពិតជនជាតិអង់គ្លេសគេចាត់ទៅប្រទេសចិនគាត់ឈ្មោះ Francis គាត់រំភើបណាស់ដែលបានទៅប្រទេសចិនពីព្រោះគាត់បានឮពីបេសកជនម្នាក់ទៀតដែលបានធ្វើបេសកកម្មនៅទីនោះហើយនៅទីនោះមានព្រះវិហារធំគ្រប់កងវេលមុនគាត់បង្កើតព្រះវិហារធំបង្កើតក្រុមជំនុំធំសមាជិកដែលបានទទួលពិធីជ្រូតមួយទឹកច្រើនមែនទែនហើយ Francis នឹងទទួលតួនាទីដើម្បីថែទាំដើម្បីដឹកនាំក្រុមជំនុំនោះជំនួសគ្រប់កងវេលនោះគាត់ត្រូវចាត់ចែងទៅត្រឡប់ស្រុកកំណើតរបស់គាត់ប៉ុន្តែនៅពេលដែល Francis បានមកដល់ប្រទេសចិនគាត់ខកចិត្តមែនទេខកចិត្តដោយសារព្រះវិហារត្រូវបានបំផ្លាញហើយគ្មានក្រុមជំនុំទាល់តែសោះតាមពិតគ្រប់កងវិលមុនបានឲ្យលុយនិងអង្គដើម្បីតាក់ទាញមនុស្សចូលមកក្រុមជំនុំនឹងចូលមកព្រះវិហាររាល់ថ្ងៃអាទិត្យដូច្នេះសមាជិកកាន់តែចម្រើនឡើងហើយនឹងគាត់ក៏រៀបចំពិធីជ្រូតមួយទឹកដោយមិនគិតពីចលនាទេឧទាហរណ៍ខ្ញុំចង់ទទួលពិធីជ្រូតមួយទឹកបានទេនឹងបានមកថ្ងៃស្អែកបានដូចនេះអត់មានបង្រៀនអត់មានការបណ្ដុះបណ្ដាលហើយគាត់បានរាយការណ៍ទៅមណ្ឌលបេសកកម្មនៅអង់គ្លេសថាយើងមានផលផ្លែច្រើនណាស់ផលផ្លែបរិបូរណ៍សមាជិកច្រើនក្រុមជំនុំធំដូចនេះទោះបី Francis សោកស្ដាយយ៉ាងខ្លាំងក៏ដោយគាត់ជាអៀមសាងសង់ព្រះវិហារនិងក្រុមជំនុំឡើងវិញដោយសម្រាប់ចិត្តមិនប្រើលុយនិងអង្គដើម្បីតាក់ទាញមនុស្សគាត់បានធ្វើម្នាក់ឯងគ្មានអ្នកជួយប្រជាជនចិនមកងាយដល់លោក Francis ហើយពួកគេតាំងតែជាអៀមរកប្រយោជន៍ពី Francis ផងដែរដូច្នេះ Francis មានការលវងដែលប្រើលុយដើម្បីធ្វើបេសកកម្មឲ្យជាស្រួលហើយគាត់បានគិតថាប្រសិនបើខ្ញុំប្រើលុយក្រុមជំនុំនឹងរីកចម្រើនងាយស្រួលណាប្រសិនបើខ្ញុំបង្កើតទំនាក់ទំនងជាមួយអ្នកធំនៅស្រុកហើយចៅវាយស្រុកអញ្ចឹងបេសកកម្មរបស់ខ្ញុំឲ្យបានងាយស្រួលមែនប៉ុន្តែនៅពេលដែលគាត់ប្រឈមមុខនឹងការរំពងនេះនិងកំបល់ទាំងនេះគាត់គិតអំពីព្រះហឫទ័យរបស់ព្រះហើយធ្វើការសម្រាប់ចិត្តស្របតាមមនសិការសិលធម៌របស់ព្រះលោក Francis បានបង្កើតមន្ទីរពេទ្យតូចដើម្បីព្យាបាលអ្នកជំងឺហើយក្រុមជំនុំរបស់គាត់កាន់តែចម្រើនឡើងណាស់គាត់បានបម្រើបុណ្យកិច្ចរបស់ព្រះដោយអំណរសប្បាយទោះបីមានជំងឺរាតត្បាតដោយស្រដៀង COVID មកស្រុកនោះហ
ហើយទូរភពនិងសង្គ្រាមចូលមកក្នុងស្រុកនោះក៏ដោយក៏លោក Francis មិនបានចាក់ចែងពីស្រុកនោះទេគាត់មិនអាចបបងប្រជាជនដែលគាត់ស្រឡាញ់ហើយនៅស្រុកនោះបានឡើយរហូតដល់ទីបញ្ចប់គាត់បានរក្សាទំនាក់ទំនងសេចក្តីស្រឡាញ់ជាមួយប្រជាជននោះច្រើនជាងសន្តិភាពនិងសុវត្ថិភាពផ្ទាល់ខ្លួនរបស់គាត់ហើយ Francis បានធ្វើបេសកកម្មរយៈពេល30ឆ្នាំ30ឆ្នាំសម្រាប់ប្រជាជនចិនគាត់តលក្រុមជំនុំនេះដល់គ្រូកងវេលថ្មីជំនួសគាត់ហើយត្រឡប់ទៅស្រុកកំណើតវិញថ្ងៃនោះចៅវាយស្រុកបានមកនឹងជួប Francis ហើយគាត់ប្រាប់ថាលោកគ្រូខ្ញុំបានគិតថានៅពិភពលោកមានសាសនាផ្សេងៗជាច្រើនហើយមានផ្លូវដែលអាចចូលទៅឋានសួគ៌ច្រើនផងនៅក្នុងសាសនានីមួយៗប៉ុន្តែឥឡូវនេះខ្ញុំមានបំណងប្រាថ្នាចូលទៅឋានសួគ៌ដោយទ្វាររបស់សាសនារបស់លោកគ្រូរបៀបជីវិតដែលលោកគ្រូបានបង្ហាញខ្ញុំនៅពេលដែលលោកគ្រូមកទីនេះដំបូងដោយការអត់ធ្មត់ភាពស្មោះត្រង់សេចក្តីស្រឡាញ់និងភាពក្លាហាននោះគឺជាអ្វីដែលខ្ញុំមិនធ្លាប់ដឹងនឹងឃើញការល្អនិងមិនល្អនៃសាសនាអាចដឹងយ៉ាងច្បាស់ដោយការសង្កេតមើលជីវិតរបស់អ្នកដែលកាន់សាសនានោះលោកគ្រូបានយកឈ្នះខ្ញុំដោយគំរូនៃជីវិតរបស់លោកគ្រូនិងខ្ញុំឥឡូវនេះคล้ายជាបងប្អូននឹងគ្នាព្រះជាម្ចាស់របស់លោកគ្រូក៏ព្រះជាម្ចាស់របស់ខ្ញុំដែរពិភពលោកនឹងរកឃើញព្រះជាម្ចាស់តាមរយៈជីវិតរបស់យើងព្រះយេស៊ូវបានស្ដាររូបព្រះនៅក្នុងជីវិតរបស់យើងឡើងវិញដូច្នេះយើងអាចផ្សាយដំណឹងល្អតាមរយៈជីវិតរបស់យើងការទំនាក់ទំនងសេចក្តីស្រឡាញ់ជាមួយអ្នកដទៃអាចបង្ហាញពីលក្ខណៈរបស់ព្រះគឺសេចក្តីស្រឡាញ់ទាំងអស់យើងធ្វើដោយមនសិការសិលធម៌អាចបង្ហាញពីលក្ខណៈរបស់ទ្រង់គឺសេចក្តីសុចរិតសេចក្តីបរិសុទ្ធសេចក្តីពិតនិងភាពស្មោះត្រង់នៅពេលនោះពិភពលោកចាប់អារម្មណ៍នឹងដំណឹងល្អហើយត្រឡប់មកព្រះវិញមានអត្តសញ្ញាណទៀតមែនទេអត្តសញ្ញាណមួយទៀតគឺជាមនុស្សដែលគ្រប់គ្រងបាទផែនដីដោយមានអំណាចបាទទ្រង់ប្រទានពរដល់មនុស្សហើយមានព្រះបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យមានពេញពាលលើផែនដីជុំត្រូវបង្ក្រាបផែនដីហើយមានអំណាចលើសត្វលោកទាំងអស់ហើយខុសមួយទៀតថ្លែងថាឯស្ថានសួគ៌គឺជាស្ថានរបស់ព្រះយេហូវ៉ាចំណែកផែនដីទូទ្រង់បានប្រគល់ដល់មនុស្សជាតិមានន័យថាមានផ្នែកមួយដែលព្រះអង្គបានប្រគល់ដល់យើងណាមានអ្វីមួយដែលព្រះអង្គប្រាថ្នាចង់ឃើញពីយើងត្រូវតែគ្រប់គ្រងនិងរក្សាផ្នែកនោះឲ្យបានល្អជាមួយនឹងលក្ខណៈរបស់ព្រះជាម្ចាស់និងអំណោយទានដែលទ្រង់បានប្រទានដល់យើងគឺជាអំណាចគ្រប់គ្រងរបស់ទ្រង់អូខេ
ប៉ុន្តែតើមនុស្សយើងប្រើអំណាចគ្រប់គ្រងនេះដោយរបៀបណាមនុស្សយើងបានប្រើអំណាចនេះដើម្បីយកប្រយោជន៍សម្រាប់ខ្លួនឯងមនុស្សបានធ្វើសង្គ្រាមដើម្បីយកប្រយោជន៍សម្រាប់ខ្លួនឯងមនុស្សបានបង្ខំប្រើប្រាស់កម្លាំងពលកម្មដើម្បីឲ្យរកប្រយោជន៍របស់ខ្លួនហើយមនុស្សខ្លះមនុស្សភាគច្រើនបានបំផ្លាញធនធានធម្មជាតិដើម្បីយកប្រយោជន៍សម្រាប់ខ្លួនឯងគេខ្ជិលធ្វើការគេមានទទួលខុសត្រូវហើយរបស់ខ្លួនប៉ុន្តែអត់ធ្វើការដោយនេះដូចអ្នកបម្រើដែលបានទទួលប្រាក់1000មកពីចៅវាយគាត់ហើយបានកប់វាទុកក្នុងដីប៉ុន្តែព្រះយេស៊ូវក៏ស្ដារអំណាចគ្រប់គ្រងរបស់យើងដែរនេះតើប្រសិនជាសេចក្តីស្លាប់បានសោយរាជដោយសារមនុស្សតែម្នាក់ដោយព្រោះម្នាក់នោះឯងបានប្រព្រឹត្តសេចក្តីលំលងដូច្នេះប្រកបជាពួកអ្នកដែលទទួលព្រះគុណដ៏បរិបូរណ៍និងអំណោយទានជាសេចក្តីសុចរិតនោះនឹងបានសោយរាជក្នុងជីវិតលើទៅទៀតដោយសារតែម្នាក់ណាគឺជាព្រះយេស៊ូវគ្រីស្ទការសោយរាជក្នុងជីវិតសោយរាជស្គាល់ពាក្យសោយរាជគឺជាគ្រប់គ្រងឲ្យទៀតសោយរាជក្នុងជីវិតមិនមែនមានន័យថាការគ្រប់គ្រងតាមចិត្តឬក៏តាមប្រាថ្នាចង់បានរបស់យើងនោះទេជីវិតនេះគឺជាជីវិតថ្មីដែលព្រះយេស៊ូវបានប្រទានដល់យើងដូច្នេះការសោយរាជក្នុងជីវិតមានន័យថាតំបន់ដែលយើងគ្រប់គ្រងត្រូវតែគ្រប់គ្រងដោយជីវិតថ្មីរបស់ព្រះយេស៊ូវគ្រីស្ទយើងត្រូវតែគ្រប់គ្រងរួមគ្នាជាមួយព្រះយេស៊ូវគ្រីស្ទមិនមែនតែម្នាក់ឯងខ្ញុំចង់និយាយអំពីខ្ញុំមុនពេលមកប្រទេសកម្ពុជាខ្ញុំបានធ្វើការងារនៅភោជនីយដ្ឋានជាមួយមិត្តភក្តិរបស់ខ្ញុំរយៈពេល7-2 ឆ្នាំប៉ុន្តែការងារនេះពិបាកមែនទែនពិបាកណាស់ខ្ញុំបានទៅធ្វើការពេលមួយសប្តាហ៍រាល់ថ្ងៃហើយធ្វើការ12 ម៉ោងរៀងរាល់ថ្ងៃហើយខ្ញុំបាននេះខ្ញុំដឹកជញ្ជូនម្ហូបហើយខ្ញុំធ្វើម្ហូបសាច់ជ្រូកសាច់គោហើយនៅនេះហើយនៅពេលនោះមានកូវីដដូច្នេះយើងមិនអាចលក់នៅក្នុងហាងភោជនីយដ្ឋានទេដូច្នេះយើងតែដឹកបាទយើងធ្វើម្ហូបស្រាប់ខ្ញុំបានចំណាយពេល3 ម៉ោងដើម្បីធ្វើដំណើរទៅធ្វើការទៅវិញទៅមកហើយការងារលំបាកខ្លាំងណាស់ធ្វើឲ្យខ្ញុំកើតជំងឺឬដងបាត់ជួយហើយខ្ញុំបានទទួលព្រះកាត់នៅថ្ងៃមួយនៅតាមផ្លូវត្រឡប់មកផ្ទះខ្ញុំជិះឡានក្រុងខ្ញុំបានគិតថាខ្ញុំមានការត្រាស់ហៅរបស់ព្រះជំចាស់ឲ្យគឺខ្លាចជាបេសកជនបំរើអ្នកដទៃប
ប៉ុន្តែហើយដល់ហើយឥឡូវនេះខ្ញុំកំពុងធ្វើការលក់អាហារហើយសម្អាតបន្ទប់ទឹកសម្អាតពុជនីយដ្ឋានរាល់ថ្ងៃហើយដល់ហើយខ្ញុំកំពុងធ្វើដូចនេះនោះគឺមិនតាក់ទងទៅនឹងការត្រាស់ហើយរបស់ព្រះទេខ្ញុំសោកស្ដាយមែនទេហើយខ្ញុំបានយំខ្លាំងដែរប៉ុន្តែថ្ងៃមួយទៀតខ្ញុំបានអានកំណាព្យរបស់ George Herbert ដែលអ្នក Christine គឺជាទី My God and my King, please teach me. Let me see you in all things and remind me that whatever I do it for you. Make even the boring and tiring task holy. If someone sangat untuk, let your law satisfy him and his actions. មានអ្វីមួយដែលខ្ញុំបានដឹងបន្ទាប់ពីអាននេះទោះបីការងារលំបាកនិងធន់យ៉ាងណាក៏ដោយទោះបីការងារនោះមើលទៅដូចជាមិនតាក់ទងទៅនឹងការត្រាស់ហើយនិងពរណកិច្ចរបស់ព្រះក៏ដោយប្រសិនបើខ្ញុំធ្វើការងារជាមួយព្រះយេស៊ូវក្នុងគ្រប់ពេលប្រចាំថ្ងៃការងារនោះក្លាយជាពរណកិច្ចរបស់ព្រះសូម្បីតែនៅពេលដែលខ្ញុំសម្អាតបន្ទប់ទឹកនិងធ្វើម្ហូបបើព្រះយេស៊ូវគង់នៅជាមួយនឹងខ្ញុំនោះគឺអាចក្លាយជាការសម្អាតបរិសុទ្ធនិងការធ្វើម្ហូបបរិសុទ្ធដែរនៅពេលនោះខ្ញុំបានជាយាមយ៉ាងខ្លាំងដើម្បីរក្សាទំនាក់ទំនងជាមួយព្រះយេស៊ូវគ្រីស្ទក្នុងអំឡុងពេលធ្វើដំណើរទៅវិញទៅមកធ្វើការងាររយៈពេល3ម៉ោងខ្ញុំបានអានព្រះគម្ពីរមានពេលស្ងៀមស្ងាត់ជាមួយព្រះបានសរសេរjournal diary គំនិតរបស់ខ្លួនសរសេរប្រចាំថ្ងៃហើយខ្ញុំបានអធិដ្ឋានសូមឲ្យចិត្តខ្ញុំពេញដោយព្រះយេស៊ូវរាល់ថ្ងៃអញ្ចឹងខ្ញុំខិតខំប្រឹងប្រែងធ្វើការងារផងដែរធ្វើម្ហូបនិងលក់ខិតខំដោយជាមួយព្រះយេស៊ូវតែអ្នកដឹងថាមានអ្វីកើតឡើងទេហាងរបស់យើងបានក្លាយជាកន្លែងមួយដែលមនុស្សគ្រប់គ្នាសប្បាយចិត្តភ្ញៀវហើយអ្នកបើកម៉ូតូទឹកជន់អ្នកលក់គ្រឿងម្ហូបសម្រាប់យើងហើយអ្នកចាត់ខាងហាងរបស់យើងមនុស្សគ្រប់គ្នាស្រឡាញ់ហាងរបស់យើងពេញចិត្តហើយសរសើរយើងនិងទទួលស្គាល់យើងដែរយើងមានអធិពលបន្តិចម្ដងល្អចំពោះពួកគេខ្ញុំសប្បាយមែនទែនដែលចែកចាយសេចក្តីស្រឡាញ់របស់ខ្ញុំដល់ពួកគេអត្តសញ្ញាណពីមនុស្សគ្រប់គ្រងផែនដីដោយអំណាចគឺជាភាពបែបនេះគ្រប់គ្រងនិងរក្សាផ្នែកមួយតំបន់មួយដែលព្រះអង្គបានប្រទានឲ្យអ្នកទាំងអស់គ្នាជាមួយព្រះយេស៊ូវគ្រីស្ទធ្វើនោះជាមួយព្រះយេស៊ូវគ្រីស្ទដូច្នេះការគ្រប់គ្រងនោះជាអធិពលល្អដល់អធិពលល្អរបស់ព្រះគ្រីស្ទទៅលើអ្នកដទៃសកម្មភាពគឺជាសំខាន់មែនសកម្មភាពមិនមែនម្នាក់ឯងទេសកម្មភាពជាមួយព្រះយេស៊ូវអញ្ចឹងសកម្មភាពរបស់យើងក្លាយជាបរិសុទ្ធហើយមានអធិពលល្អដល់អ្នកដទៃបែបនេះណាដូចសង្គ្រោះជីវិតអ្នកដទៃបង្ហាញពីសេចក្តីស្រឡាញ់
ហើយនាំមកការផ្លាស់ប្ដូរសេចក្តីអំណរនិងសេចក្តីសុខសាន្តក៏គឺជាអំបិលនៃផែនដីអ្នករាល់គ្នាជាអំបិលនៃផែនដីបើអំបិលបាត់ជាប្រែហើយនោះការនឹងយកអ្វីដើម្បីធ្វើឲ្យប្រែឡើងវិញបានជារបស់គ្មានប្រយោជន៍ទៀតសោះមានតែបោះបង់ចោលទៅក្រៅឲ្យមនុស្សដើរជាន់ប៉ុណ្ណោះអំបិលមានអធិពលល្អឬម្ហូបអាហារវាធ្វើឲ្យអាហារមានរសជាតិឆ្ងាញ់ហើយវាក៏ការពារអាហារមិនឲ្យខូចដែរខ្ញុំលើកទឹកចិត្តអ្នកទាំងអស់គ្នាខ្លាចជាមនុស្សដែលមានអធិពលវិជ្ជមានល្អលើពិភពលោកនេះខិតខំធ្វើការមិនថាការងាររបស់អ្នកជាអ្វីខិតខំធ្វើការក្នុងថ្ងៃមួយដែលព្រះទ្រង់ចាស់បានប្រទានដល់អ្នកជាមួយព្រះយេស៊ូវអញ្ចឹងព្រះយេស៊ូវនឹងប្រើសមត្ថភាពចំណេះដឹងនិងបទពិសោធន៍របស់យើងទាំងអស់ដើម្បីបង្ហាញពីទ្រង់ប្រកបដោយច្នៃប្រឌិត